គឺជាកុមារទី12នៅក្នុងខេត្តកំពតខ្ញុំសូមអរគុណលោកគ្រូអ្នកគ្រូដែលតែងតែជួយគាំទ្រពីក្រោយខ្នងរបស់ខ្ញុំដូចជាសម្ភារៈនិងការលើកទឹកចិត្តផ្សេងៗអំពីលោកគ្រូអ្នកគ្រូកម្មវិធីមួយនេះបានជួយខ្ញុំជាច្រើនដែលធ្វើឲ្យខ្ញុំមានអារម្មណ៍ក្លាហានជាងមុនមានឧបមាច្រើននិងមានអ្នកស្រឡាញ់ច្រើនជាពិសេសគឺការរៀនសូត្ររបស់ខ្ញុំជាចុងក្រោយខ្ញុំសូមអរគុណលោកគ្រូអ្នកគ្រូឲ្យមានសុខភាពល្អនិងមានកម្លាំងមាំមួនធ្វើកិច្ចការអ្វីតែងតែជោគជ័យនិងមានអ្នកស្រឡាញ់ចូលចិត្តច្រើនសូមព្រះប្រទានពរដល់ម្ចាស់ជំនួយជាទីស្រឡាញ់ក្នុងព្រះនាមព្រះអង្គម្ចាស់នាងខ្ញុំសូមអរគុណដល់ម្ចាស់ជំនួយដែលបានជួយរូបនាងខ្ញុំតាំងពីដើមរហូតដល់ចប់តាមរយៈការជួយនេះដែរធ្វើឲ្យគ្រួសាររបស់នាងខ្ញុំមានជីវភាពធូរធារជាងមុនមានសុខភាពល្អមានសុភមង្គលរស់នៅដោយសេចក្តីសុខសាន្តនាងតាមរយៈការជួយនេះដែរធ្វើឲ្យរូបនាងខ្ញុំរស់នៅមានគោលបំណងចង់ក្លាយជាទាហានម្នាក់ដើម្បីជួយការពារដល់ប្រទេសជាតិមាតុភូមិរបស់ជាតិខ្ញុំសូមឲ្យអ្នកអធិដ្ឋានដល់គោលបំណងរបស់នាងខ្ញុំឲ្យបានជោគជ័យនៅថ្ងៃអនាគតសូមឲ្យអ្នកអធិដ្ឋានដល់រូបនាងខ្ញុំនិងគ្រួសារមានសុខភាពល្អមានកម្លាំងមានប្រាជ្ញានិងរស់នៅដោយសេចក្តីសុខសាន្តខ្ញុំសូមជូនពរដល់ម្ចាស់ជំនួយមានសុខភាពល្អមានសុភមង្គលនិងទទួលបានព្រះពរពីព្រះយេស៊ូវថែមទៀតផងសូមអរគុណសូមជម្រាបលាសូមជម្រាបសួរដល់ម្ចាស់ជំនួយទាំងអស់ក្នុងព្រះអង្គម្ចាស់អរគុណដល់ម្ចាស់ជំនួយទាំងអស់គ្នាដែលអ្នកទាំងអស់គ្នាបានលះបង់ក្តីស្រឡាញ់កម្លាំងកាយចិត្តថវិកាក្នុងការដែលជួយដល់ខ្ញុំដល់ក្រុមគ្រួសាររបស់ខ្ញុំហើយនិងដល់សហគមន៍របស់ខ្ញុំជាពិសេសដល់ผู้ជំនុំរបស់ខ្ញុំនៅព្រះវិហារព្រះជួរត្រាំកោតដែរហើយតាមរយៈការជួយនេះផងដែរខ្ញុំឃើញថាជំនួយរបស់អ្នកបានជួយឲ្យក្រុមជំនុំនៅទីនេះមានការរីកចម្រើនឡើងឲ្យសហគមន៍មានការផ្លាស់ប្ដូរជាច្រើនតាមរយៈជំនួយរបស់អ្នកហើយជាពិសេសឲ្យដំណឹងល្អព្រះអង្គបានរីកសុខសាយពេញទៅដល់គ្រួសារក្មេងជាទី2ហើយនិងឪពុកម្ដាយរបស់ពួកគេផងដែរហើយសហគមន៍យើងក៏បានទទួលឥទ្ធិពលនៃការលើនេះហើយតាមរយៈសេចក្តីជំនួយរបស់អ្នកបានជួយដល់សហគមន៍មានរស់នៅមានទំនាក់ទំនងល្អហើយមានជីវភាពធូរធារផងដែរហើយសូមចោះជំនួយទាំងអស់គ្នានៅតែនឹងចាំឲ្យអធិដ្ឋានឲ្យដំណឹងល្អព្រះអង្គនៅទីនេះបានលើសុខសាយដល់សហគមន៍នៅជុំវិញនេះបន្តទៀតហើយនឹងក្មេងៗនៅតែមានសេចក្តីជំនឿជឿលើព្រះអង្គផងដែរសូមព្រះជាម្ចាស់បានប្រទានពរដល់ម្ចាស់ជំនួយទាំងអស់គ្នាឲ្យមានសុខភាពល្អមានប្រាជ្ញាសុភមង្គលជាពិសេសអាចសម្រេចជោគជ័យបានគ្រប់ភារកិច្ចផងដែរសូមអរគុណសូមព្រះប្រទានពរ